ตามបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមានមុខម្ហូបស្លសម្លម្ជូរផលិតជាមួយនឹងកំពឹសហើយនិងកូនត្រីល្អិតអញ្ចឹងគ្រឿងផ្សំរបស់យើងជាចម្បងគឺយើងមានផលិតយើងមានកំពឹសត្រីល្អិតស្លឹកអំពិលជាមួយនឹងម្អមហើយជាមួយនឹងត្រីអាំងដាក់បន្ថែមដើម្បីឲ្យស្លយើងកាន់តែខាប់ដំបូងគឺយើងធ្វើការដាំទឹកនៅពេលដែលទឹករបស់យើងពុះយើងក៏បន្ថែមជាមួយនឹងប្រហុកយើងដាក់ប្រហុកហើយវារៀងពពុះទីយើងយកវែកកូរវាចេញណាហើយយើងក៏ដាក់ជាមួយនឹងត្រីល្អិតហើយនឹងត្រីដែលយើងអាំងហ្នឹងចូលនៅក្នុងឆ្នាំងយើងដាក់ត្រីល្អិតហើយនឹងត្រីអាំងរបស់យើងដាក់លើឆ្នាំងហើយយើងក៏ទុកវាមួយសន្ទុះរហូតដល់វាពុះចេញជាពពុះយើងក៏យកវែកដួសចេញដើម្បីឲ្យទឹកស្លយើងវារាងថ្លាបន្តមកទៀតយើងក៏បន្ថែមជាមួយនឹងស្ករប៊ីចេងបន្តិចនៅក្នុងស្លរបស់យើងនៅពេលដែលយើងដាក់គ្រឿងត្រូវរួចហើយយើងក៏ធ្វើការដាក់ជាមួយនឹងបន្លែផលិតដែលយើងបានបេះនិងកាត់ជាកង់ដាក់ចូលក្នុងឆ្នាំងស្លរបស់យើងហើយយើងក៏ធ្វើការកូរបន្តិចទៅតែចំពោះបន្លែផលិតរបស់យើងនឹងបងប្អូនកុំបើកភ្លើងខ្លាំងពេកព្រោះអីប្រភេទបន្លែនេះគឺវាងាយនឹងរលួយណានៅពេលដែលយើងដាក់ផលិតរួចរាល់ហើយគឺយើងដាក់កំពឹសដោយសារតែកំពឹសនឹងវាងាយឆ្អិនអញ្ចឹងហើយបានជាយើងយកកំពឹសនឹងដាក់ចុងក្រោយគេប្រអស់ហើយនៅពេលដែលយើងដាក់កំពឹសជាមួយនឹងផលិតហើយបងប្អូនដាក់ភ្លើងតិចមកងាស់វាទៅទុកឲ្យកំពឹសយើងរៀងឆ្អិនបន្តិចហើយរួចរាល់ហើយយើងក៏ដាក់ជាមួយនឹងត្រួយអំពិលរបស់យើងត្រួយអំពិលហើយយើងមានបន្ថែមជាមួយមកអមដើម្បីវាមានរសជាតិកាន់តែឈ្ងុយឆ្ងាញ់ហើយស្លយើងខ្លាចស្ទើរជូរយើងអាចបន្ថែមជាមួយនឹងក្រសាំងបានណាបងប្អូនអញ្ចឹងនៅពេលដែលយើងដាក់គ្រឿងក្រៅរួចហើយយើងដាក់ម្ជូរហើយយើងអាចធ្វើការភ្លក់លើមើលតើស្លរបស់យើងមានរសជាតិឈ្ងុយឆ្ងាញ់នៅហើយតិចបងប្អូនកុំភ្លេចឲ្យសោះជាមួយនឹងបន្ថែមជាមួយនឹងម្ទេសព្រោះឲ្យស្លម្ជូររបស់យើងដាក់ជាមួយម្ទេសបានវាមានរសជាតិកាន់តែឈ្ងុយឆ្ងាញ់អញ្ចឹងសម្លម្ជូរកំពឹសជាមួយនឹងផលិតរបស់យើងថ្ងៃនេះគឺចាប់តែប៉ុណ្ណឹងអរគុណចំពោះការទស្សនារបស់បងប្អូនទាំងអស់គ្នាអរគុណច្រើន